សួស្តីអ្នកទាំងគ្នាចូលជាមួយនឹងខ្ញុំទៀតហើយថ្ងៃនេះយើងមក edit រូបភាពទៀតហើយឥឡូវកុំឲ្យខាតពេកគឺយើងចូល edit រូបភាពរបស់គ្នានៅក្នុងកម្មវិធី lightroom mobile អូខេឥឡូវ edit រូបភាពចូលអូខេយើងចូលរូបភាពហ្នឹងមកហ្នឹងហើយមុនដំបូងយើងចូលពលឺយើងថែមពលឺវាតិចមកហ្នឹងហើយជិះមកហានេះយើងអូមកនេះអស់មកហានេះអូមកឱកាសនេះselect ចូលអូខេអានេះយើងអស់ចូលក្នុងនេះវិញអូខេហ្នឹងហើយប៉ុណ្ណឹងហើយយើងចូល color នេះខ្ញុំថយពលឺតាមថយ color បន្តិចនេះ select ចូលអូខេយើងចូលកន្លែងមិញមកហើយនេះគឺយកមុខថ្ងៃចូលហើយយើងចូលខៀវហើយយើងខៀវយើងអូនេះថា20ពីប៉ុណ្ណឹងហើយអូខាងក្រោមនេះកប់មកអូខេហើយកប់ទាំងពីរហ្នឹងមកហើយនេះយើងអូឲ្យកប់ដែរមកអូខេហើយមេឃយកពណ៌នេះបិទអស់អូខេចូលនេះទៅលើបន្តិចហ្នឹងហើយគេថាបានហើយហើយអូនេះចូលអូខេប៉ុណ្ណឹងហើយយើងចុច share មកហ្នឹងហើយហើយវីដេអូមានប៉ុណ្ណឹងអ្នកនរគ្នាចង់ជួយ subscribe like ផងអ្នកនរគ្នាអូខេ goodbye ជួបខ្ញុំនៅវីដេអូក្រោយ